វីដេអូនេះនឹងបង្ហាញអ្នកទាំងអស់គ្នាពីគន្លឹះដើម្បីក្លាយជា Validator សម្រាប់ P Network សួស្តីអ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial ថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញពីគន្លឹះតូចមួយដើម្បីក្លាយទៅជា Validator មានន័យថាគឺអ្នកដែលអាច valid សម្រាប់អ្នកដែល apply P Network អូខេបន្ទាប់ពីខ្ញុំបានធ្វើការ approve pass នៅ KYC រួចមកមានន័យថា know your customer គឺយើង verify អំពីអត្តសញ្ញាណរបស់យើងឥឡូវខ្ញុំនឹងធ្វើការស្នើសុំដើម្បីក្លាយទៅជា validator បាទដើម្បីធ្វើការស្នើសុំបានគឺអ្នកទាំងអស់គ្នាទៅចូលមកកាន់ P Network ដែលអ្នកទាំងអស់គ្នាមាននឹងរួចមកតមកចុចលើពាក្យថា become validator បាទអូខេគឺនៅកន្លែង PKYC ហ្នឹងឯងបាទបន្ទាប់ពីចុចរួចមកយើងចូលមកកាន់ page មួយទៀតគឺវានឹងបង្ហាញពីជំហានបន្តបន្ទាប់សម្រាប់ធ្វើ KYC ហ្នឹងដូចជា KYC validator training មាន6សំណួរvalidator quiz validator and reward អូខេចុចលើពាក្យថា get start ចុចលើពាក្យ get start គឺ service agreement អូខេចុចមកឬតមកចុចលើពាក្យថា close ចុចលើពាក្យថា close ហើយគឺនឹងកន្លែងនេះគឺវានឹងបង្ហាញអំពី prohibit គឺបំរាមដើម្បីក្លាយទៅជា validator នឹងគឺមានអីគេខ្លះបងប្អូនត្រូវអានមកនេះគឺ must not be គឺអ្នកមិនត្រូវ copy a screenshot download or save or share with anyone គឺចែករំលែកទៅកាន់ណាម្នាក់អូខេតមកចុចលើពាក្យថា confirm តទៅចុចលើពាក្យថា confirm រួចមកគឺវានឹងចេញមកផ្ទាំងមួយទៀតគឺ training អូខេ estimate ប្រហែលជា5នាទីទេអូខេចុចលើពាក្យថា start tutorial បាទបន្ទាប់ពីចុចហើយគឺវានឹង load មកនេះគឺទី1នៅក្នុង7សំណួរបាទគឺយើងមើលទាំងអស់គ្នាគឺ document match បាទខាងលើនេះគឺជា passport របស់សហរដ្ឋអាមេរិកបាទអញ្ចឹងគឺវាមានរូបរាងអញ្ចឹងហើយគេសួរសំណួរយើង is this the right correct type genuine current valid clear document បាទចម្លើយរបស់វាគឺ no បាទកន្លែងនេះជ្រើសរើសថា no តបមកអ្នកនរគ្នាជ្រើសរើសថាពាក្យថា incorrect ID បាទតែបើអ្នកទាំងអស់គ្នាមិនច្បាស់អំពី passport ហ្នឹងទេគឺអ្នកទាំងអស់គ្នាអាចសាកល្បងបានគឺអូខេចុចលើ yes ក៏បានហើយវានឹងឲ្យជាចម្លើយរបស់វាមកគឺត្រឹមត្រូវឬមិនត្រឹមត្រូវបាទតែជាក់ស្ដែងបើតាមខ្ញុំចំណាំគឺ passport សហរដ្ឋអាមេរិក ID ហ្នឹងគឺវាមិនមានអញ្ចឹងទេបាទអូខេក៏ពីចុចកន្លែង incorrect ID ហើយចុចលើពាក្យថា next បាទនេះគឺចម្លើយហ្នឹងគឺត្រឹមត្រូវអូខេចុចលើពាក្យថាអូខេហើយវានឹង load មកសំណួរមួយទៀតអូខេគឺ document match នេះគឺជា passport របស់បារាំងអូខេ passport របស់បារាំងគឺវាមានរូបរាងអញ្ចឹងតែវាត្រឹមត្រូវឬអត់អូខេអញ្ចឹងអ្នកនរគ្នាអាចឆែកនៅក្នុងជា Google ក៏បានយ៉ាងម៉េចក៏បានបាទតែជាក់ស្ដែងគឺ passport ហ្នឹងគឺជា passport ត្រឹមត្រូវគឺរបស់បារាំងហើយគឺមានរូបរាងអញ្ចឹងអូខេចុចលើពាក្យថា yes អូខេចុចលើពាក្យថា yes ហើយចុចលើពាក្យថា next បាទអូខេនេះគឺ correct answer អូខេចុចលើពាក្យថាអូខេតមកទៀតយើងចេញមួយទៀតអូខេនេះគឺ ID United Kingdom បាទនេះគឺវាចេញមកអញ្ចឹងតើត្រឹមត្រូវឬទេបាទគឺមិនត្រឹមត្រូវទេ UK បាទចេះហើយចម្លើយរបស់វាគឺអ្នកនរគ្នាឃើញរូបហ្នឹងទេគឺវាអត់ច្បាស់ទេអញ្ចឹងអ្នកនរគ្នាយក unclear photo អូខេចុច next ចាំមកចុចលើពាក្យថា OK ចុចពាក្យថា OK ហើយទី4គឺ identity match អូខេអ្នកនរគ្នាមើល identity match is the person in the left photo the same as the person in the right photograph គឺវាដូចគ្នាអត់បាទមើលជាក់ស្ដែងគឺមុខកច្រមុះអីគឺដូចគ្នាអាចវាខុសគ្នាតែកន្លែងលាបក្រែមលាបអីនឹងតិចឬក៏ពាក់អាវនឹងទេអូខេគឺវាត្រឹមត្រូវអូខេចុចលើពាក្យ yes ចុចលើពាក្យថា next អូខេត្រូវទៀតហើយអូខេចុចលើពាក្យថាអូខេ
ok ឥឡូវមើលកន្លែងនេះ identity match នេះរូបច្បាស់នេះរូបអត់ច្បាស់អញ្ចឹងគ្រាន់តែមើលគឺដឹងតែខុសគ្នាហើយអូខេគឺ no and clear photo អូខេ next ត្រឹមត្រូវអូខេបាទមួយទៀតទី6 name change appeal Rob Smith Robert Kennedy Smith បាទចំពោះ name change នេះត្រឹមត្រូវដែរឬទេអូខេគឺវា I use shorter name to my official okay this is used so I want to update that អូខេគឺវាត្រឹមត្រូវហើយគឺឈ្មោះគឺដូចគ្នាទេបាទគឺគ្រាន់តែមួយកាត់មួយអក្សរពេញឈ្មោះពេញអូខេចុចលើពាក្យថា yes មកអូខេបន្តមកចុចលើពាក្យថា next ត្រឹមត្រូវអត់អូខេត្រឹមត្រូវទៀតហើយចុចពាក្យថា yes មួយទៀត live next check បាទគឺនៅពេលដែលយើងធ្វើការថតនៅ live អូខេគឺយើងមើល recording of a real human you can choose answer only after first full playing of video អូខេយើងមើលហើយគឺវាដូចគ្នានឹងរូបនេះអូខេចុចលើពាក្យថា yes មកអូខេចុចលើពាក្យថា next បាទនោះគឺជាចម្លើយត្រឹមត្រូវអូខេចុចលើពាក្យថាអូខេបាទឥឡូវគឺវាអស់ចម្លើយហើយអស់សំណួរអស់ចម្លើយហើយយើងបន្តទៅទៀតយើងរងចាំមើលថាតើវានឹង load អីមកទៀតអូខេនេះគឺវាចប់ហើយឥឡូវវាចេញមកដល់ quiz អូខេ congratulations tutorial complete ឥឡូវ let's start the quiz អូខេ go to start the quiz start the quiz អ្នកទាំងអស់គ្នាត្រូវមើលសំណួរទី1គឺវាសួរថា when can validator share validation data អូខេអ្នកទាំងអស់គ្នាអាចអានចម្លើយបាន when the ID and គឺជាក់ស្ដែងដូចជាទំព័រមុនបានបង្ហាញហើយគឺអ្នកមិនត្រូវ share មិនត្រូវទាំងអស់អូខេចម្លើយគឺចុងក្រោយនេះឯង validator should never share validation data with anyone in any circumstance អូខេគឺចម្លើយហ្នឹងឯងអូខេចុច submit អូខេបន្តមកចុច next question បន្តមក when can validator download record screenshot or share អូខេចម្លើយរបស់វានោះគឺ never អូខេគឺ never record download or anything cannot share cannot download អូខេចុចលើពាក្យថា submit អូខេចុច next question មួយទៀតសំណួរទី3 privacy penalty copying screenshot sharing data record downloading or anything អូខេចម្លើយរបស់វាគឺមាន expulsion from validator program a ban អូខេ liability under term penalty of fee network អូខេចម្លើយទាំងអស់នោះសុទ្ធតែត្រឹមត្រូវអញ្ចឹងយើងចុចលើពាក្យថា all អូខេចុចលើពាក្យថា submit ចុច submit ហើយអ្នកនរគ្នានឹងឆែកមើលលទ្ធផលភ្លាមៗតែម្ដងអូខេលទ្ធផលនោះគឺ congratulations quiz complete now you can proceed validating អូខេ start validating បាទនេះឃើញទេ start validating គឺអ្នកទាំងអស់គ្នា PN coming soon pending validation coming soon successful គឺសូត្រទាំងអស់ព្រោះអីយើងទៅតែចាប់ផ្ដើមអូខេ my retake tutorial អូខេអ្វីគឺ complete ទាំងអស់ហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានសូមអរគុណសូមជម្រាបលា